អ្នកគ្រូ អឺពិសិដ្ឋហើយរើអាយឃើញអត់ អត់ទេខ្ញុំខំដើរអอกកន្លែងដែរតាំងពីនៅតាមវត្តនៅតាមចាមផ្នត់តែក្មេងៗច្រើននៅក៏អត់ឃើញដែរ ក្មេងប៉ុណ្ណឹងវាអាចទៅណាកើតទៅណោះ ប្រហែលជាវាធ្លាប់បដាហាសេរីដល់ពេលយើងយកវាមកនៅជាគ្រួសារអញ្ចឹងបែបវាធុញហើយមិនទម្លាប់ផងមកទៅ មិនត្រូវទេណែឯងមើលណាសំបីទៅរូបថតម៉ាក់វាក៏វាអត់បានយកទៅដែរ ហេរបស់នេះសំខាន់ណាស់សម្រាប់វាមិនក៏វាទុកនៅហ្នឹងហៅឡូ ចាប់ខ្ញុំមកហើយ អាយ ឲ្យជួយខ្ញុំផង ហើយឯងនៅណាមិនអី ឲ្យខ្ញុំមិនដឹងថាកន្លែងនេះជាកន្លែងអីទេ ស្ដាប់ឲ្យច្បាស់ឯងត្រូវធ្វើតាមអញបើមិនដូច្នោះទេអាក្មេងនេះនឹងមានគ្រោះថ្នាក់ ឯងជាណាហើយចង់បានអី យើងចង់បានឯងយកបរិយមកអញទៅ អឺពិសិដ្ឋឯងពីមុនមកធ្លាប់ធ្វើអីគេខ្លះបានជាគេហ៊ានធ្វើអញ្ចឹងដាក់យើងហើយឯងទៅណាហ្នឹង ខ្ញុំអាចអង្គុយស្ងៀមអត់ធ្វើអញ្ចឹងបានទេខ្ញុំត្រូវទៅរកស៊ុយគាត់ច្បាស់ជាដឹងថាឯងណា ហើយនៅចាំចាំមកផ្លែតណាឯងយកវាទៅប្រើការទៅកែងលោកគេត្រូវការលុយពីយើងណាខ្ញុំដឹងថាវាតិចតួចណា អត់ទេអ្នកគ្រូអរគុណអ្នកគ្រូហើយអ្នកគ្រូពិតជាចិត្តល្អមែនប៉ុន្តែខ្ញុំគិតថាអ្នកដែលចាប់អាយទៅប្រហែលជាមិនចង់បានលុយនឹងប្រហែលទេគេប្រហែលជាចង់ធ្វើបាបខ្ញុំច្រើនជាង ម៉ែកំពុងរកអីហ្នឹងអូមួយថ្ងៃនេះស្រោមណាម៉ៃឯង មនុស្សប្រុសត្រឹមត្រូវគេត្រូវចេះការពារខ្លួនពីមេរោគអេដអញ្ចឹង បងឯងអាត្មានិយមណាស់ហើយចូលឲ្យការពារខ្ញុំដែរលេ ការពារតាព្រោះបងមិនចង់ឲ្យអូនឯងមានកូនទេ ហេតុអីទៅ ព្រោះបងដឹងថាអូននៅចង់ស្អាតគ្រប់ពេលតែបើមានផ្ទៃពោះទៅធ្វើមិនស្អាតទៅ អ្នកណាអត់ មិនបាច់រវល់ទេ ជួយខ្ញុំសិន ទៅទៅនិយាយមួយគេសិនណាជុំមិនដោយសារតែលេងបៀខ្ញុំចាំខំយកហេតុដល់ខ្ញុំលេងចាប់លេងអីទៀត ជប់សិនមើលអូនហើយឃើញខូចការយើងអស់លីង ហើយត្រូវគេចាប់បាត់ហើយឥឡូវខ្ញុំត្រូវការបងឯងជួយខ្ញុំ ស្អីគេឈួតអាណាចាប់អាយវាមានស្អីវា ឥឡូវនេះគឺមានតែម្នាក់គត់ដែលចង់សងសឹកនឹងខ្ញុំគឺអាឆៅបើឯងដឹងថាអាឆៅយកអាចទៅលាក់ទុកណាអត់ យើងមិនច្បាស់ដែរប្រហែលជាទៅកន្លែងចាស់របស់វានៅឯចំការមីនធំជាងគេខេត្តកំពង់ឆ្នាំងហើយក៏យើងជួយឯងបានដែរ ខ្ញុំមិននឹកស្មានថាបងឯងនេះឃើញស្លាប់ហើយមិនជួយចឹងសោះជាក់ស្ដែងគឺបងឯងហ្នឹងហើយជាអ្នកប្រាប់ថាខ្ញុំនៅកន្លែងណា ណែកុំមកចង់នេះប្តីផ្ដា គឺមានតែបងហ្នឹងហើយហើយទាំងអស់នេះវាជាកំហុសរបស់បងឯងឥឡូវនេះអាយវាកំពុងតែមានគ្រោះថ្នាក់ខ្ញុំត្រូវតែធ្វើអ្វីម្យ៉ាង អើមើលថែខ្លួនផង អរគុណហើយដែលបានប្រាប់នោះជីវិតក្មេងម្នាក់នេះនៅលើកណ្ដាប់ដៃបងប្រសិនបើវាមានគ្រោះថ្នាក់អីកុំសង្ឃឹមថាបងឯងបានរស់នៅសុខឲ្យសោះ ហៅឡូអញជានរណាឆៅហេហេឥឡូវណាឥឡូវអញ្ចឹងឯងនៅខេត្តកំពង់ឆ្នាំងហ៎អឺបានបានបានតែយើងទៅអឺ ពិសិដ្ឋអត់នៅទេគេទៅ ខ្ញុំមិនមែនមហោពិសិដ្ឋទេខ្ញុំមកសុំទោសអ្នកគ្រូការដែលខ្ញុំធ្វើមិនសមរម្យកាលពីម្សិលមិញ មានរឿងអីត្រូវសុំទោស មកពីខ្ញុំមកផ្ទះអ្នកគ្រូដោយគ្មានការសុំជាមុនខ្ញុំដឹងថាអ្នកគ្រូពិតជាល្អដល់អាយនិងពិសិដ្ឋណាស់អឺខ្ញុំបានទិញសភៅរឿងកំប្លែងខ្លះៗយកមកឲ្យអាយខ្ញុំដឹងថាពេលឈឺអញ្ចឹងប្រកាសជាអផ្សុកខ្លាំងណាស់ អាយអាយវាវា ចង់រត់ចង់រត់រត់ទៅតាមវិញ្ញាណទៀតហើយត្រូវងាប់ជុំវិញកន្លែងនេះសុទ្ធតែមានទាំងអស់ចង់ងាប់ទៅទៅ ខ្ញុំមិនជឿទេមិនពួកឯងដឹង អញធ្លាប់ធ្វើទាហាននៅហ្នឹងមានក្លុកលៀតណាក៏អញដឹងដែរ ខ្ញុំធុញណានេះ ស្អីចង់ងាប់គេត្រូវសុបាយឪអីដែរបដៅអី បដៅស្អីបើខ្ញុំមិនតឹងឃើញមកគាត់មិនផងហ្នឹង ថាម៉េចចុះអាសិតមិនឪអី ខ្ញុំតាមមកនៅមួយគាត់ហ្នឹង ចង្រៃយោ ពួកឯងអត់អីទេ ចុះអញចាប់ឯងមកធ្វើអីបើឯងមិនមែនកូនវាផង ចុះវាមានតែអីបើសិនជាគាត់មកពួកឯងប្រកាសជាពេញចិត្តឯង អើអញនិយាយដូចត្រូវដែរ តែបើសិនជាគាត់បដូរចិត្តអត់មកវិញពួកឯងនឹងខូចការឲ្យខាតពេលអត់ប្រយោជន៍ហ្នឹង បិទមាត់ ពេលនេះហើយនៅគិតរឿងតខ្លួនទៀត ខ្ញុំអត់មាន សា តិចគេមកឲ្យយើងដឹង សា ពូមកផ្សិតទៅអី អាសិតវាទៅបាត់ហើយ ខ្ញុំជឿទេ គាត់ជាមិត្តភក្តិផ្សិតមែនណាអ្នកគ្រូគាត់ថាជាដឹងថាផ្សិតទៅណា អាសិតវាឈួតហើយវាចេញទៅរកអាយនៅចំការមីនខេត្តកំពង់ឆ្នាំងហើយវាចង់ឲ្យខ្ញុំទៅជាមួយវាទៀត ជប់សិនឯងទៅជួយពិសិដ្ឋនឹងអាយអ អាម្នាក់ចាប់អាយទៅវាជាមនុស្សគ្រោះថ្នាក់បំផុតវាទើបតែរត់ចេញពីគុកវាធ្លាប់ធ្វើធាននៅតំបន់នោះដូច្នេះភូមិសាស្ត្រកន្លែងណាក៏វាស្គាល់ដែរពិសិដ្ឋហើយនឹងអាយប្រកាសជាមានគ្រោះថ្នាក់ អញ្ចឹងយើងទៅប្តឹងប៉ូលីសទៅ ទៅប្តឹងប៉ូលីស ពូយកម៉ូតូមកតែ ហើយយ៉ាងម៉េច ខ្ញុំចង់ឲ្យពូជូនខ្ញុំទៅខេត្តកំពង់ឆ្នាំងឥឡូវនេះ និយាយលេងទេអី ពូអីក៏កំសាកម៉េះ កំសាកអ្នកណាថាខ្ញុំកំសាក អញ្ចឹងយើងឆាប់ទៅទៅ អត់មានវិធីអីផ្សេងទេ ណារីហើយឯងគិតចង់ទៅមែន ខ្ញុំមិនមែនជាមនុស្សដែលគិតតែប្រយោជន៍ផ្ទាល់ខ្លួនដូចអ្នកគ្រូធ្លាប់គិតនោះទេ ម៉ូតូចិត្តអស់សាំងហើយមានលុយអត់ហ្នឹង មុនចេញមកមិនក៏ពួកឯងព្រមចាក់សាំងឲ្យពេញទៅ បើគេចេះចាក់គេចាក់មិនចាំបាច់និយាយច្រើនម៉េចណែចាក់សាំងមកពេញ កភ្លើងបាញ់យកកភ្លើងមកថៃ កុំនិយាយលឺពេកឆៅវាមានរបស់ហ្នឹងយើងក៏ត្រូវមានរបស់ហ្នឹងដែរ តែយើងអត់ត្រូវការរបស់អញ្ចឹងចឹងទេពួកឯងឆាប់បោះវាចោលទៅលឿនឡើង ណែកភ្លើងហ្នឹងវាខូចទេយើងគ្រាន់តែយកមកគម្រាមវាតែប៉ុណ្្នឹងណែមើលទៅខាងនោះទិញបាយផ្ញើមកប្រអប់ហង ញ៉ាំផ្លែឈើវិញទៅល្អជាងវាធ្វើឲ្យស្បែកពួកឯងមិនស្ងួនអញ្ចឹងណា មិនចាំបាច់មកធ្វើពេទ្យកន្លែងហ្នឹងទេបើគេឲ្យទិញអីទិញហ្នឹងទៅសាំញ៉ាំមែនមនុស្សស្រីអញ្ចឹងមិនអញមិនយកប្រពន្ធហ្នឹង ហុចដៃមកយាយមើលឲ្យ ខ្ញុំមិនជឿលើគ្រូទាយទេ សាក់ទាយទៅយាយខ្ញុំអត់យកលុយទេគាត់គាត់ក៏ចង់ឲ្យអំណោយមួយដល់ពូដែរ ណែជីវិតរបស់ឯងពោពេញដោយភាពគ្រោះថ្នាក់ ហ៊ីពីរោះម៉េះបោកបានតែកូនក្មេងទេ អញកំពុងតែតាមរកក្មេងម្នាក់ណាហើយនឹងមានជួសង្គ្រាមមួយដ៏ធំឈាមមកដាពេញដីជីវិតឯងត្រូវផិតភ័យតែអាចរក្សាបានប៉ុន្តែប្រសិនបើឯងមិនផ្លាស់ប្ដូរផ្លូវ អីយាយចាស់នេះនិយាយច្រើនណាស់ខ្ញុំត្រូវការបាយ វាមិនល្អទេ ព្រោះថ្ងៃរៀបការហើយនៅណោះ ខ្ញុំហ្នឹងត្រូវរៀបការ មិនមែនឯងទេ អាឡូឆៅ គឺពិតជាឯងមែនពិសិដ្ឋឥឡូវឯងនៅកំពង់ឆ្នាំងនេះមែនទេ ត្រូវហើយសួយប្រាប់ថាឯងយកអាយទៅលាក់ទុកនៅការមីនធំជាងគេនៅកំពង់ឆ្នាំងមែនទេ ប្រហែលទេដឹង អូយឯងអាចប្រាប់យើងឲ្យលឿននឹងតិចបានអត់ រកផ្លូវខ្លួនឯងទៅឯងឆ្លាតសឹងអីហ្នឹងជួបគ្នាឆាប់ឆាប់នេះ ពួកវាមកដល់ទីរួមខេត្តហើយ ហេតុអីក៏ពួកឯងព្រមប្រាប់ថាយើងនៅណាហ្មងទៅ អញចង់ឲ្យពួកវាដើរឲ្យសោះខ្យល់ម្ដងលើកនេះសប្បាយលេងមែនទែនសម្ពោធមួយសិន ខ្ញុំឃ្លានណាស់នេះ ឃ្លានជក់នេះបន្តិចទៅស្រួលខ្លួនហើយ អ្នកជក់អាហ្នឹងណាខ្ញុំឃើញទៅកកោកហ្នឹងពេលដែលខ្ញុំនៅតាមចាំខ្នល់តែខ្ញុំមកចិត្តឃ្លាមិនល្អជាង អញក៏ដើរដេកតាមចាំខ្នល់អញ្ចឹងដែរ ខ្ញុំដឹងតា មិនបាយដឹង មើលទៅសាច់ឈាមក៏ដឹងដែរកន្លែងនោះពេលស៊ីបាយដូចសាន់ចង់កន្លែងដេកក៏កក្រិចស្អុយក៏ស្អុយពួកគេមើលមកពួកយើងដូចសម្រាមអញ្ចឹង អញសោះពួកអស់ហ្នឹងណាអញចង់តែសម្រាប់ពួកវាចោលទេដោយសារអាពួកអស់ហ្នឹងហើយទើបវាធ្វើឲ្យអញខ្លាចជាមនុស្សបែបហ្នឹង ត្រូវហើយខ្ញុំក៏ឃើញអញ្ចឹងដែរប៉ុន្តែពួកឯងរស់នៅជាមួយពួកគេមិនកើតទៅបើពួកឯងគ្មានបេះដូងផង បិទមាត់ទុកអញជក់កឆាបានស្រួលបន្តិចមើល អត់ទៅបង មិនបងត្រូវការដែរ ខ្ញុំចង់សួរដំណឹងបងខ្លះថាតើផ្លូវណាដែលទៅជាការមានតែធំជាងគេនៅហ្នឹងហ៎ ហើយសុកសុកមកឈប់អីហ្នឹង ខ្ញុំចង់ទៅប្រគុណ ជួយមិនបានទេទីនេះគ្មានប្រគុណទេមុនចេញដំណើរមិនក៏មិនបញ្ចេញចោលអស់ទៅ អីក៏អត់ជីវធម៌ម៉េះ ស្អីក៏អត់ជីវធម៌ម៉េះ ពូពិសិដ្ឋមានទេមកអត់ អត់ទេ ពួកឯងសាទេទៅពិសិដ្ឋដើមទៀតមើល ស្អីចេះបញ្ជាចេះបញ្ជាចុះ ពូពួកឯងចង់ទៅណាហ្នឹង ជួយមិនបានដោះស្រាយខ្លួនឯងទៅស្រីញ៉ៃញ៉ៃ រឿងរសជាតិជីវិតនៅពេលបន្តិចទៀតនេះ អញ្ចឹងយើងត្រូវជិះពីហ្នឹងទៅត្រង់ហើយយើង7 10គីឡូទៀតហ៎ បាទបាទ ហើយបន្តមកទៀតយើងនឹងឃើញវត្តមួយនៅខាងស្ដាំដៃ មែនទេនៅខាងឆ្វេង អូវត្តនៅខាងឆ្វេងដៃហើយបន្តមកទៀតយើងត្រូវជិះឆ្លងកាត់ស្ពានមួយ ស្ពានពីហ្នឹងទៅគឺស្ពាន2មានស្ពាន2 អូស្ពាន2ហើយបន្ទាប់ពីស្ពាន2ហ្នឹងទៅយើងនឹងឃើញផ្លូវតូចមួយនៅខាងឆ្វេងដៃ ហ្នឹងហើយត្រូវហើយ ហើយអាបន្ទាប់ពីអាផ្លូវតូចនៅឆ្វេងដៃហ្នឹងទៅយើងជិះប្រហែលជា2គីឡូឯទៀតយើងនឹងឃើញចកាមីនហ្នឹងនៅខាងឆ្វេងដៃហ្នឹងហើយមែនទេ ត្រូវហើយហើយចាប់តាមពីកន្លែងហ្នឹងទៅសុទ្ធតែចកាមីនទាំងអស់ អរគុណហើយយ៉ាងអូហើយទឹកនេះប្រហែលដែរ មិនគិតលុយកាក់អីទេប៉ុន្តែណែហើយឯងឈួតទេអី ពិសិដ្ឋ អាណារីហើយមកហ្នឹងធ្វើអីហ្នឹង រឿងវាបានឆ្ងាយណាស់សំណាងហើយដែលខ្ញុំរកពិសិដ្ឋឯងឃើញ ហួយហើយមករកខ្ញុំធ្វើអី ពួកខ្ញុំចង់ទៅរកឯងជាមួយពិសិដ្ឋឯងដែរតោះពិសិដ្ឋឆាប់ឡើង អត់បានទេណារីឲ្យទៅជាមួយខ្ញុំអត់បានទេ ខ្ញុំត្រូវតែទៅពិសិដ្ឋឯងដឹងថានៅកន្លែងណាហ៎ ខ្ញុំដឹង អញ្ចឹងតោះមកលឿនឡើង ស្គួតទៅពីរអ្នកមក អស់ថ្មទៀតអស់សាំងលីងអាយូ ហើយឈប់ទៅអី សិតឯងខ្វះគិតទេ មិនមែនទេខ្ញុំប្រកាសហើយ តែស្ដាប់មើលទៅសិតឯងដូចអត់ច្បាស់សោះហើយនេះ ថាខ្ញុំប្រកាសហើយ ពេលណាធ្វើពួកឯងទេទៅពូខ្ញុំនេះ រឿងល្អមើលចិត្តមកដល់ហើយ ខ្ញុំឆ្លងនេះហើយពួកឯងច្បាច់បង្ករឿងនៅថ្នាក់នឹងធ្វើអីហើយបើពួកឯងចង់ធ្វើបាបពិសិដ្ឋណាពួកឯងមិនក៏មិនធ្វើបាបគាត់នៅឯពេញទៅ ក្រែងឯងឆ្លាតហើយមិនក៏ឯងគិតដល់អញ្ចឹងឥឡូវយើងឃើញច្បាស់ណាស់អាសិតវាគិតដល់ឯងបើមិនអញ្ចឹងទេវាក៏មិនស៊ូជិះម៉ូតូមកដល់នេះដែរ ខ្ញុំមិនយល់ទេនេះ ឥឡូវនេះអញលែងចង់សម្លាប់វាហើយគឺអញចង់សម្លាប់ឯងវិញម្ដងបើអញសម្លាប់ឯងនៅចំពោះមុខវាវានឹងរស់នៅទាំងឈឺចាប់បំផុតចង់រត់ហើយ ផ្លូវនេះវាមានឃើញមនុស្សនៅសោះ ផ្លូវហ្នឹងក៏ជាមានគេជិះចូលម្ខាងពិសិដ្ឋមកនោះនោះ មួយអាចចង្រៃឆៅហើយយើងជិះទៅមុខទៀតមិនទៅ ខ្ញុំចាំសុយនិយាយថាឆៅធ្លាប់ធ្វើទាហាននៅតំបន់ហ្នឹងអញ្ចឹងបើគេចង់ឲ្យយើងរកគេគេប្រកាសជាមិនធ្វើឲ្យយើងផ្ទុះស្លាប់កណ្ដាលផ្លូវទេ យើងមិនអាចទេនារីចាំម៉ូតូណាខ្ញុំអាចឲ្យនារីទៅផ្សងគ្រោះថ្នាក់បានទេ ពីរនាក់វាប្រសើរជាងម្នាក់ដែរណា ប៉ុន្តែទោះយ៉ាងណាក៏ដោយខ្ញុំដាច់ខាតមិនឲ្យនារីឯងទៅទេ ពិសិដ្ឋឯងគ្មានសិទ្ធហាមខ្ញុំទេម្យ៉ាងពេលនៅសាលាពិសិដ្ឋឯងអវត្តមានច្រើនណាស់ដូច្នេះខ្ញុំដឹងពីវិធីសង្គ្រោះមនុស្សជាង ខ្ញុំដឹងថានារីឯងចេះដឹងច្រើនប៉ុន្តែខ្លួនយើងជាស្រីហើយការងារនេះជាការងារមនុស្សប្រុស ពិសិដ្ឋឯងដូចជាមើលងាយមនុស្សស្រីពេកហើយបើពិសិដ្ឋឯងប្រកែមែនកន្លងមកមិនក៏មើលថែឯងបានល្អទៅ ហ៎ឆៅ ពិសិដ្ឋឯងមកដល់ចំការមានហើយហ៎ អូយអូយម៉ែអើយម៉ែ ពិសិដ្ឋđóគាត់ធ្វើឲ្យពួកឯងចាប់គុកមែនតែឥឡូវពួកឯងចេញពីគុកអត់តពួកឯងច្បាស់ខ្ញុំបង្ករឿងធ្វើអីទៀត ព្រោះអញសប្បាយនឹងសងសឹក